ទី1បាទទឹកទី1លោករួចជិតរាញ៉ាងដាក់អបសំគីឡូក្រាមលីមីតអបសំគីឡូក្រាមទេបាទញាក់ញាក់ទាត់មួយជើងលើកខោមួយជាស្ដាយបាទទៅជើងក្រោមពីកូសិនអត់តាន់ខ្វាយទេបាទទៅជើងសងវិញពីកូសិនអត់តាវិញនេះកែស្បាប់លឿនស្រួយក្រៅមកពលខ្វាយឡើងដល់កម្រិតពិភពលោកខ្វាយឲ្យខ្លាំងខ្វាយឲ្យល្បីបានទៅបាយក្រៅប្រទេសខ្វាយអត់ខ្លាំងខ្វាយអត់ល្បីអត់ចាប់គូក្នុងក្រុមក៏អត់បានដែរអាចចូលអត់ទេអត់នៅមួយមួយធម្មតាអ្នកទុនមួយរបស់វិចិត្រមួយដៃរបស់វិចិត្រអត់ត្រូវកែងរបស់គូសិនក៏មិនត្រូវដូចគ្នាមិនបញ្ញាទេទឹកមួយតាមតាតែបើអត់បាយអញ្ញាតាមានទឹកជើងក្រោមរបស់គូសិនមួយដៃក៏មិនទាន់ដល់ដែរអើទឹកជើងក្រោមបាទហើយទាត់មួយជើងចូលដៃទាត់មួយជើងបែកទឹកចាយបាទវិចិត្រលេងអត់ខុសតែកូស៊ីមលេងខ្លួនកូស៊ីមតាមបែកបាត់ប្រឡប់នឹងឆាប់ទៅបីអ្នកទុលចូលដៃបាត់បាត់អត់អីទេអាវិចិត្រនៅតែមិនទាន់ចេញអាវុធធ្ងន់ទេទុកឲ្យកូស៊ីមបែកបាត់ឈ្នះមកទឹកសិនឬក៏យ៉ាងម៉េចអានឹងជាស្ដាយរបស់គេហើយយើងអត់វាយយើងអត់បានបន្ទុកគេនឹងវាយគេបានបន្ទុករឿងទៅមានតែប៉ុណ្ណឹងអូណែហើយសេតាឈៀនមួយអត់ចូលទេអូមកវិញហើយទុកជាក្រោមណាក៏សិនជាត្រង់ត្រង់ទៅវាយយកបន្ទុកឲ្យអស់មកអ្នកទុលមួយពីលីមីតទុកទៅជើងពីកូសិនអាចុលរែកប្រាំអាចធ្វើអីនៅត្រឹមទឹកពីអ្នកបងប្អូនប្រសិទ្ធិមានកម្មវិធីជួបជុំឯកានស្បដាក់ទិញទិញឆ្ងាញ់បាទជួបជុំមិត្តភ័ក្តិបាយឆ្ងាញ់មួយដៃរបស់មីចិត្តចាប់ទឹកពីមួយគូពិសេសទី2ទឹកទី2អាទឹកនេះគេវាយហើយទឹកនេះគេវាយហើយទៅនេះថ្មីពីរដៃទុតជើងរបស់វិចិត្រមួយដៃរបស់វិចិត្រមួយជើងរបស់គូសិនយកចាក់ផងទុតជើងជាប់ប្រាស់បាទយកដៃក្រុមជើងមិនល្អបាទយ៉ាងបាទទៅហើយមួយដៃរបស់វិចិត្រមួយដៃរបស់វិចិត្រទុតរៀនមួយដៃរបស់គូស៊ីនសនិជិតទុកជើងក្រោមរបស់គូស៊ីនកាប់គល់នោះជួយមែនកាប់តឡាពីជិតចាប់ជើងឲ្យនួនក្រាំងអរិយនេះរួចលើកខោមួយជាស្ដាយទុកជើងក្រោមអត់ដល់
បាទចូលវាយគេឈ្នះចូលវាយគេវាយចាក់ទប់ជើងរបស់ចិត្តចូលហើយចូលហើយចូលហើយអត់ព្រៃចែកអត់ដូចគ្នាថាគេផឹកបោះជង្គង់មួយរបស់កូស៊ីនណែលោកអាញាការ៉ាទៅថយក៏ចាប់ផុតឥឡងអាចូលអត់ដល់ទេបាទបាទអូជឺអាលើលើខោមួយសិនបាទអ្នកឲ្យទៅអត់ប្រងចងឲ្យស្អាតមួយជឺតាចូលមួយដៃរបស់មួយជឺបាទខោពុតជារំខានពីរដៃបីដៃធាក់ទល់មួយដល់មួយជឺបាទអានេះចំណុចខ្សោយអ្នកឲ្យទឹកគេបាទវាធ្វើឲ្យរំខានដល់កីឡាករប្រកួតទាត់មួយជឺអើលើកខោវាយវាយលើកខោអើលើកខោទៀតបន្តទៀតក្រោយបែរសិនសម្រាប់ទៅលើកខោមកដល់ទៅជើងបាទកសោតាចងសិនតែតើអ្នកឲ្យទឹកចងកាអញ្ញាណាចងខ្លួនឯងមើលចាំមើលការខុសត្រូវបាទអំបញ្ញមិញកីឡាករអត់ពីអំបញ្ញនេះខ្លែលើខោអត់តបាទហើយចប់មួយដៃទប់ជើងទៅលើរកទប់ជើងវារបស់កូស៊ីនមួយដៃទប់ជើងក្រោមហុកមួយដៃបានរបស់កូស៊ីនលើខោនេះហើយចង់ទឹកទៅវិញបាទតាប៉ុណ្ណេះតែលើខោមួយជើងរបស់កូស៊ីនមួយដៃរបស់វិជិត្រមួយជើងរបស់កូស៊ីនអាយយតតអាចូលពីកូស៊ីនមួយដៃមួយជើងរបស់វិជិត្រមួយដៃរបស់វិជិត្រកសោមួយពីរបីបួនប្រាំប្រាំមួយប្រាំពីរប្រាំបីប្រាំបួនដប់បាទបាទតាមពិតទៅវិចិត្រនេះចូលតាំងពីយកដៃទៅរងជើងនោះបាទតែគាត់ទ្រាំហើយគាត់វាយវិញបាន3ដៃបាទ2ដៃតែយ៉ាងណាគាត់ទៅសារវិចិត្របាទពេលដៃគាត់ខូចហ្នឹងគឺគាត់នៅតស៊ូបាទបាទតាំងពីមកជើងយកដៃទៅរងជើងនោះមកជាមួយរូបភាពនេះទៀតបាទគៀងក៏សិនទៅខ្មែរ